ចាជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel លក្ខណៈ Live and Learn in Japan ថ្ងៃនេះនាងខ្ញុំនឹងចេញដំណើរទៅទទួល Baby Bunny ដែលជាកាដូ Christmas gift ចាក្នុងឆ្នាំថ្មីក៏ដូចជាបុណ្យ Christmas ហើយកូនស្រីតូចហ្នឹងគឺពណ៌ស្អាតគួរឲ្យស្រឡាញ់មែនទែនតែតែកើតបានមួយខែទេហើយអញ្ចឹងយើងចេញដំណើរទៅទទួល Baby Bunny ទាំងអស់គ្នា Oh wow ទ្រង់ពណ៌ pink ទៀត ចាអ្នកទាំងអស់គ្នានេះគឺជាទ្រង់ទន្សាយរបស់យើងហើយនិយាយពីថាពណ៌គឺថាខ្ជូតតែម្ដងព្រោះអីទន្សាយយើងគឺទន្សាយញីអញ្ចឹងគេយកពណ៌ pink យ៉ាងហើយឥឡូវយើងធ្វើការដំឡើងទ្រង់ទាំងអស់គ្នាHi baby we are home ទន្សាយចាឈ្មោះទន្សាយញាក់អូខេទន្សាយចាអូខេ go home yeah ចាអ្នកទាំងអស់គ្នានេះគឺជា hiding box ជាផ្ទះទន្សាយគេធ្វើដោយកំណាត់ឈើអញ្ចឹងណាមើលទៅគួរឲ្យស្រឡាញ់ហើយទន្សាយពេលវាខ្លាចអីមួយអញ្ចឹងគឺវារត់ពួនចូលទៅក្នុងប្រហោងហ្នឹងហើយនេះគឺប្រទេសសម្រាប់ដោតកម្ដៅទន្សាយនៅខែល្ងាគឺសីតុណ្ហភាព30អង្សាហើយនេះគឺពូករបស់ទន្សាយចាដូចសាឡុងឬក៏ក្រែរបស់ទន្សាយណាហើយមួយនេះគឺប្រដាប់លេងតុក្កតារបស់ទន្សាយ supplementary គឺសម្រាប់ជួយបំពន់មានវីតាមីនច្រើនសម្រួលពោះវៀនកាពះរបស់ទន្សាយហើយនេះគឺជាអាហាររបស់ទន្សាយរបៀបជាស្មៅគេគៀបចាគេគៀបហើយមានជាតិកាល់ស្យូមមានអីនៅក្នុងហ្នឹងច្រើនសម្រាប់ទន្សាយអាយុក្រោម7ខែចាទន្សាយយើងតែបាន1ខែទេ
ចានេះគឺជាស្មៅប្រភេទដែលទន្សាយប្រភេទហ្នឹងគឺសម្រាប់ជាអាហារបន្ថែមអញ្ចឹងណាជាស្មៅខ្ចីចាគេដាក់ fun wari មានន័យថាខ្ចីទុនណាអញ្ចឹងស្មៅដែលគេសម្ងួតហើយអញ្ចឹងទន្សាយហ្នឹងអាចស៊ីស្មៅនឹងប្រហែលជា 80% នៅពេលដែលវាធំទៅវាស៊ីស្មៅនឹងច្រើនមែនតើចឹងឥឡូវយើងរៀបចំដាក់ចំណីឲ្យទន្សាយតែម្ដងទៅហើយនៅក្នុងមួយកញ្ចប់ធំហ្នឹងគឺមាន2កញ្ចប់តូចយើងត្រូវទុកដាក់អីឲ្យបានស្រួលព្រោះអាហារអញ្ចឹងវាអាចមានសត្វល្អិតអីផ្សេងចូលទៅស៊ីបានណាចាឥឡូវយើងកាត់កញ្ចប់វាហើយយើងដាក់ចំណីឲ្យវាដោយសារតែខ្ញុំអត់ទាន់ទិញកូនចានសម្រាប់ដាក់អាហាររបស់ទន្សាយអញ្ចឹងខ្ញុំដាក់កូនពែងហ្នឹងសិនហើយយើងលាយជាមួយនឹង supplementary ដែលជួយសម្រួលដល់ពវៀនកាពះរបស់ទន្សាយឲ្យមានសុខភាពល្អគឺអាចឲ្យទន្សាយស៊ីបានហើយអូខេចានេះគឺជាកាជីរីគីខនមានន័យថាពោតឈើដែលគេធ្វើសម្រាប់ឲ្យទន្សាយកកេពូទន្សាយថ្មិញវានឹងដុះលឿនមែនតើអញ្ចឹងឲ្យកកេទៅឲ្យសឹកថ្មិញខ្លះហើយគេមានមួយកញ្ចប់ហ្នឹងគឺមាន3ដុំហើយយើងយកដុំហ្នឹងគឺយកទៅគៀបជាប់ជាមួយនឹងទ្រុងបែបនេះឯងគេមានខ្ចៅគេមូលកុំឲ្យវាល្អិលទៅល្អិលមកចាហើយនេះគឺច្រាសសម្រាប់សិតរោមទន្សាយចាជំរុះរោមអញ្ចឹងព្រោះទន្សាយជំរុះរោមច្រើនដែរអញ្ចឹងយើងអាសាមួយខែឬក៏2ខែអីយើងសិតឲ្យម្ដងអញ្ចឹងទៅនិយាយរួមពេលណាយើងទៅនេយើងសិតឲ្យទៅចានេះគឺជាប្រដាប់ជោគនិងសម្រាប់កើបអាចទន្សាយហើយមានអំបោសមួយទៀតឡើងខ្ជូតប៉ុន្តែដូចជារៀងធំបន្តិចសម្រាប់ទ្រុងទន្សាយខ្ញុំណា
ចាសសូមអរគុណច្រើនសម្រាប់ការ subscribe មកកាន់ channel របស់នាងខ្ញុំក៏ដូចជាការ like comment និងជួយ share វីដេអូរបស់នាងខ្ញុំចាសជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយ